មនុស្ស3ប្រភេទដែលនប៊ីសាឡឡោះអាឡៃវ៉ាសាឡាំបានប្រាប់ថាគេនឹងមិនបានចូលនៅឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជារៀងរហូតចង់ដឹងថាមនុស្ស3ប្រភេទនោះគឺមនុស្សបែបណាខ្លះចូលរួមតាមដានជាមួយនឹងយើងទាំងអស់គ្នានៅពេលដែលបងប្អូនបានដឹងហើយយើងជៀសវាងឲ្យឆ្ងាយអំពីមនុស្ស3ប្រភេទនេះកុំឲ្យទង្វើ3យ៉ាងនេះធ្លាក់មកលើខ្លួនរបស់យើងបើសិនជាបងប្អូនបញ្ជាក់សូមជួយចាររំលឹកបន្តទៅកាន់បងប្អូនរបស់ខ្ញុំផ្សេងទៀតផងដែរគុលុនអាមានបិលឡាហ៊វមឡាអ៊ីកាទីហ៊វគុតប៊ីវរុសូលីឡានូហ្វោអស្សឡាមុអាឡៃគុមវរ៉ាហ្មាតុលឡាហ៊វបារកាតសាឡាមហ៊ូរម៉ាត់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាវល់ត្រឡប់មកជួបគ្នានៅចំណេះដឹងខ្លីអំពីសាសនាអ៊ីស្លាមរបស់យើងនៅក្នុងថ្ងៃនេះខ្ញុំមានប្រធានបទដ៏ខ្លីមួយដើម្បីចែកជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាហើយក៏ជាសារមួយដើម្បីដាស់រំលឹកទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាកុំឲ្យបងប្អូនរបស់យើងទាំងអស់គ្នាមានទង្វើ3យ៉ាងនេះនៅក្នុងខ្លួនឬក៏មួយក្នុងចំណោម3នេះនៅក្នុងខ្លួនរបស់បងប្អូនអត់សោះបើសិនជាមិនដូច្នោះទេបងប្អូននឹងស្ថិតនៅក្នុងចំណោមអ្នកដែលខាតបងបងប្អូននឹងស្ថិតនៅក្នុងចំណោមអ្នកដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាមិនឲ្យចូលឋានសួគ៌ជារៀងរហូតណាដូច្នេះសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាដឹងហើយយើងជួយចែករំលែកបន្តដើម្បីឲ្យបងប្អូនរបស់យើងផ្សេងទៀតក៏បានដឹងបានចូលទាំងអស់គ្នាអ៊ីសាអល់ឡោះខ្ញុំសូមលើកយកនៅប្រសាសន៍របស់នប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំរីវ៉ាយ៉ាត់ដោយសាអាលជាមីقال رسول الله صلى الله عليه وسلم ثلاثة لا يدخلون الجنة أبدا نبي صلى الله عليه وسلم បានប្រសាសន៍ថាមនុស្ស3ប្រភេទណាដែល Allah Subhanahu wa ta'ala មិនឲ្យគេចូលនៅឋានសួគ៌របស់ទ្រង់ជារៀងរហូតជាអមតៈមនុស្សទី1គឺ Ad-dayyus ទី2 وَالرَّجُلَةُ مِنَ النِّسَاءِ ទី3 وَمُدْمِنُ الْخَمْرِ ទី1 أَدَّيُّوسُ គឺបុរសដែលមិនចេះប្រច័ណ្ឌប្រពន្ធទី2គឺស្ត្រីដែលតែងខ្លួនធ្វើជាប្រុសទី3គឺមនុស្សដែលប្រមឹកស្រាដូច្នេះខ្ញុំសូមបកស្រាយនៅចំណុចទី1 أَدَّيُّوسُនៅក្នុងន័យនេះអ៊ុលាម៉ាបានបកស្រាយថាគឺជាអ្នកដែលមានអំនួតអួតអាងណាបរិះដែលជាប្តីគេមានអំនួតអួតអាងដោយសារតែប្រពន្ធរបស់គេមានសម្រស់សម្ផស្សស្អាតណាលេចធ្លោគេមានមោទនភាពគេមានអំនួតដោយសារតែប្រពន្ធរបស់គេមានសម្រស់ស្អាតស្អាតហើយប្តីមិនចេះការពារប្រពន្ធណាឬក៏ខាត់ប្រពន្ធអំពីការស្លៀកពាក់លំអរូបរាងកាយការតុបតែងមុខមាត់ឬក៏ការពាក់គ្រឿងអលង្ការដ៏ហួសហេតុណាស្ត្រីបែបនេះអ៊ុលាម៉ាបានបន្តទៀតថាណាប្តីអត់ចេះខាត់ប្រពន្ធទេមិនដោយឲ្យប្រពន្ធធ្វើអ្វីតាមចិត្តប្រពន្ធចង់ពាក់អាវហឺហាស៊ីស៊ីពាក់គ្រឿងអលង្ការតុបតែងមុខហួសហេតុក៏ប្តីអត់ខាត់ដែរណាណាមនុស្សស្រីបែបនេះប្រៀបបីនឹងទំនិញដែលគេតាំងលក់ដែលមានបរិះដតីអាចមើលតាមអំពើចិត្តហើយប្តីរបស់គេអត់មានខ្វល់ខ្វាយអំពីប្រពន្ធរបស់គេទេណានេះគេហៅថា adayus បានថាប្តីមិនចេះប្រច័ណ្ឌប្រពន្ធមិនមែនថាមិនចេះប្រច័ណ្ឌដោយសារតែមានអ្នកផ្សេងមកតាក់ទងជាមួយប្រពន្ធឬក៏មានអ្នកផ្សេងមកលួងលោមប្រពន្ធគេអត់ប្រច័ណ្ឌទេគឺស្ថិតនៅចំណុចដែលខ្ញុំបានបកស្រាយមិញហ្នឹងដែលប្របរះជាប្តីដែលមិនចេះប្រច័ណ្ឌប្រពន្ធហ្នឹងដោយសារតែគេបណ្ដោយបណ្ដាច់បណ្ដោយប្រពន្ធរបស់គេ
hay kim min mô tân nạp hiệp kim min om nuốt uất an cờ ớt cờ tôm là xa tại một phần bắc kim min sầm rắc rắc át hay kim bẩn đói ta một phần bắc kim trong pe ao bay mấy trong pe pe trưng ở lang ca bay mấy trong tộc tang một mọt make up bay mấy các cái ớt khoai khoai tây kim bẩn đói tam chất một phần bắc kim nè trong bờ rác đào tây mưa mò bay mấy các cái ớt khoai sự trai bẹp này bị bay đôi chia tụng nên đã khi đã lũ nộp xà đã bỏ ra đó tới ai mơ tam ông bơi chật đôi chân này đây là bác kia ông mình khoái khoá thì đây bẹp này kia hào thả ai tài dụt nè bây giờ là lo hóa đây là sẽ làm bạp thả là yết đề khu lưu nà lì chân nà à bà ta kế mình ban cho nà tham sư rồi bỏ Allah hồ subhanahu wa ta'ala chỉ à bà ta chỉ riêng là hốt đây bẹp này cùng cực tha khuôn anh ban bà phôn xa thấy ốc cha trên kê hơi ổng nút út an đã út kê bênh phung bênh bật tế nế bọn tái bà giá tật lẽ chô tôi không chấm nói chẳng đi bóng ôn nó thất nó không chấm nóng lại để khạc mặt chấm nói tí bí sẽ trái đá tan khuôn chư bỏ rõ dân khuôn chứ ra nế nó không bật tế hơi bà dân cái đôi chứ bật tế kào bất tế rồi bao nhiêu, pro tăng khuôn chỉ say say tăng khuôn chỉ pro đại hào thập hệ tị bảy á nè, dừng ba trăm bọ say về chừng ngày tới phụ rừng ní miền mình đi chỉ tràn cầm phung tài anh vót, hai miền mình đi chỉ tràn cầm phung tài quan tro cà phía, đôi chân này, dừng đại chân này Islam dừng Quran tại đằng thá mình đi bài ní, Nabi sallallahu alaihi wasallam pháp thá la yadkhulu nal jannata abada គឺមិនបានចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាជាអមតៈហើយទី3គឺអ្នកដែលប្រមឹកស្រាណាដូច្នេះ3យ៉ាងនេះមនុស្ស3ប្រភេទនេះសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាយើងជឿវាឲ្យឆ្ងាយកុំឲ្យទង្វើនេះធ្លាក់មកលើខ្លួនរបស់យើងអ៊ីនសាអល់ឡោះបងប្អូននៅស្ថិតនៅក្នុងចំណោមអ្នកដែលជោគជ័យអ៊ីនសាអល់ឡោះអល់ឡោះស៊ុបហានាហូវ៉ាតាឡានឹងអនុស្រឡាញ់មកចំពោះយើងហើយឆ្លៀតនៅក្នុងឱកាសនេះផងដែរសូមប្រកាសប្រាប់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាថាបើសិនជាបងប្អូនចង់ធ្វើនៅហាជីបតលឬក៏អំរះបតលធ្វើសម្រាប់អ្នកដែលស្លាប់ទៅឪពុកម្ដាយរបស់យើងជីដូនជីតារបស់យើងសាច់ញាតិរបស់យើងដែលស្លាប់ទៅចង់ធ្វើអំរះក៏ហាជីឲ្យគាត់អាចទំនាក់ទំនងជាមួយយើងបានដែលតម្លៃសមរម្យផងដែរអធិដ្ឋានលិលាបើសិនជាបងប្អូនគិតថាប្រធានបទនេះមានប្រយោជន៍សូមជួយចែករំលែកបន្តទៅកាន់បងប្អូនរបស់យើងផ្សេងទៀតដោយការចុច Like Share Follow Page របស់យើងវិលត្រឡប់មកជួបគ្នានៅវីដេអូក្រោយអូបិលឡាហ៊ីតោហ្វីកវ៉ាល់ហ៊ីដាយ៉ាវ៉ាសសាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុ